ាទសុស្ដីបងប្អូនបងប្អូនទីគ្រប់បាទជាទីស្រឡាញ់បាទឥឡូវនេះមកថ្មីមួយទៀតហើយបងប្អូនបាទប្រភេទ Avon ឆ្នាំ019បងប្អូនណាបាទសម្រាប់បងប្អូនចង់បានសេរីខ្ពស់រជនស្លាក់លេខបាទអឺប៉ុនមានប្រូម៉ូសិនហើយតម្លៃពិសេសផងដែរថាជួយរជននេះគឺធូរថ្លៃមែនតើបងប្អូនណាបាទឥឡូវនេះសូមណែនាំបងប្អូនទស្សនារូបភាពខាងក្រៅមួយជុំសិនបាទរូបភាពអឺនេះគឺនៅក្បែងប្រាសាទបាទរជននេះគឺបាទស្រីនចូល 90% ហ្នឹងបងប្អូនណាបាទចំពោះទឹកឆ្នាំគឺជួសតិចតួចទេបងម៉ាបងប្អូនជួសតែកាងតិចតួចទេបាទទឹកឆ្នាំដងខ្លួនខាងលើពណ៌សហ្នឹងគឺនៅស្រីនទាំងអស់តែម្ដងបងប្អូនបាទបាទអញ្ចឹងសូមណែនាំបងប្អូនទស្សនានៅរូបភាពខាងក្រៅមួយជុំបាទបងប្អូនថ្មីណាស់បងប្អូនអើយថ្មីខ្លាំងបាទទើបនឹងកាត់មកបងថ្មីថ្មីតែម្ដងបាទបាទរថយន្តថ្មីស្អស្អាតមាន2បាទហើយចំពោះតម្លៃវិញធូរថ្លៃខ្លាំងមែនទែនបងប្អូននៅពេលបច្ចុប្បន្ននេះបាទហើយទស្សនារូបភាពខាងក្នុងបងប្អូនបាទខាងក្នុងវាគឺនៅអូថ្មីស្អស្អាតហើយគីឡូស្រីនបងប្អូនណាបាទគឺថ្មីបងប្អូនហើយសិនជាក់ជាក់ល្អស្រីខ្ពស់ជាក់ខ្លាំងមែនបាទបងប្អូនបាទគឺនៅថ្មីស្អស្អាតគ្រប់កន្លែងទាំងអស់ផងដែរបងប្អូនហើយបាទសូមបីតាខ្លែពូក៏នៅស្អាតថ្មីបាទថ្មីមែនទែនបាទរថយន្តនេះបាទមិនដឹងថាបានទៅលើ fan page ណាឬក៏ពុកម៉ែបងប្អូនណាទេបាទពុកម៉ែបងប្អូនបាទរន់មកមុនបានមុនណាពុកម៉ែបងប្អូនតន promotion មានកំណត់ហើយជាពិសេសផងដែរតម្លៃវិញគឺធូរថ្លៃមែនទែនបាទលក់នៅក្រោមតម្លៃ 30,000 ទេពុកម៉ែបងប្អូនណាបាទ 20,000 ដុល្លារជាងទេបាទពីមុនសិនទៅលើ 30,000 តែឥឡូវនេះលើលក់តែជាង 20,000 ទេពុកម៉ែបងប្អូនណាបាទហើយអាចបងលក់បានគ្រប់ខេត្តក្រុងបាទជាមួយនឹងឯកសារងាយងាយពុកម៉ែបងប្អូនមានត្រឹមតែ 20% គឺអាចចូលរួមបងលក់បានហើយពុកម៉ែបងប្អូនបាទអើចង់ទិញដាច់ក៏បានវាយដោថែមក៏បានបាទបាទបងរំលោះបានបងប្អូនថ្មីខ្លាំងមែនទែនបាទអូថ្មីណាស់បងប្អូនបាទរជនគឺសឹកតែម្ដងបាទថ្មីខ្លាំងហើយចំពោះរជននេះផងដែរគឺបាទសម្រាប់បងប្អូនទិញគឺខាងខ្ញុំហ្វ្រីជូននៅកាត់ឈ្មោះជូនត្រប់បងប្អូនស្គាល់តែម្ដងបាទបាទសិននៅថ្មីបាទស្ងាត់រហូតបងប្អូនស្ងាត់ស្ងាត់ឈឹងបាទអើយបាទថ្មីបាទប្រភេទជុះគឺប៉ុននេះគឺថ្មីបងប្អូនបាទថ្មីមែនទែនបាទហើយសម្រាប់បងប្អូនចង់បានរថយន្តផ្សេងផ្សេងបាទក៏មានដែរបាទមានទាំងរថយន្តស្លាកលេខនិងរថយន្តស្លាកគុណបងប្អូនបាទគឺថ្មីខ្លាំងមែនទែនបាទបងប្អូនណាបាទអញ្ចឹងសម្រាប់បងប្អូនអាចចូលរួមបងលោកបានគ្រប់ខេត្តក្រុងបាទអាចតាក់ទងបានតាមលេខទូរស័ព្ទនៅលើខេតសិនឬក៏តាក់ទងបានជើងលេខក្រោមដើម្បីតាក់ទងតាមប្រព័ន្ធ Telegram មកដែរឬក៏អាចឆាប់ចូល Page តោះបាទបងប្អូនអាចជួយ Like ជួយ Share អ្នកបងប្អូនជួយ Follow Page ផងបានខ្ញុំបាទក៏សូមគោរពអរគុណយ៉ាងខ្លាំងទៅដល់ពុកម៉ែបងប្អូនហ្វេនពេចទាំងអស់និងអតិជនទាំងចាស់ទាំងថ្មីរបស់ក្លៀងទីលក់យន្ត69សូមជូនពរឲ្យទទួលបានសុខភាពល្អរកទទួលទានមានបានគ្រប់ក្រុមគ្រួសារទាំងអ្នកលក់ទាំងអ្នកទិញផងដែរបាទបាទជាចុងក្រោយក៏សូមជួយរួមគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាផងដែរបំណងល្អពីក្លៀងទីលក់យន្ត69ផងដែរបាទសូមអរគុណជំរាបលាជួបគ្នានៅវីដេអូក្រោយជូនពរដោយសុខសប្បាយរីករាយទាំងអស់គ្នាផងដែរបាទសូមអរគុណ